ប្រសិនបើអ្នកមានអំណាចរំលោភយកឲ្យប្រជាប្រដ្ឋប្រើប្រាស់ឡើងវិញ ក្នុងការចុះពិនិត្យផ្លូវចំនួន២ខ្សែស្ថិតក្នុងសង្កាត់លេខ៤ក្រុងបសៃនុដែលត្រូវបានអ្នកមានអំណាចរំលោភយកដើម្បីសាងសង់សំណង់របស់ខ្លួននោះអភិបាលខេត្តបសៃនុបានបញ្ជាក់ចំហថាលោកនឹងបើកផ្លូវទាំង២ខ្សែនេះឲ្យប្រជាប្រដ្ឋប្រើប្រាស់ឡើងវិញក្នុងពេលឆាប់ៗនេះ លោកយុនមីនអភិបាលនៃគណៈអភិបាលខេត្តប្រសិទ្ធនុបានថ្លែងថាផ្លូវទាំងពីរខ្សែដែលមានខ្សែទី1ពីUMEទៅLVនិងខ្សែទី2ពីLVទៅផ្ទះសំណាក់អង្គរនឹងត្រូវបើកឲ្យប្រើប្រាស់ឡើងវិញក្នុងពេលឆាប់ៗនេះលោកថាលោកបានរៀបចំគណៈកម្មាធិការក្នុងការចុះដោះស្រាយរួចហើយដែលមានលោកសុកផនអភិបាលរងខេត្តនិងលោកអ៊ីសុកលេងអភិបាលខេត្តប្រសិទ្ធក្រុងប្រសិទ្ធនុនិងស្ថាប័នពាក់ព័ន្ធចូលរួមផងដែរ លោកអភិបាលខេត្តបានបញ្ជាក់ថាលោកនឹងធ្វើការជួសឆាយបើកផ្លូវនេះឲ្យបានដើម្បីប្រើប្រាស់ជាសាធារណៈប៉ុន្តែប្រសិនបើមានការសម្របសម្រួលមិនបានសម្រេចលោកនឹងចាត់វិធានការទៅតាមផ្លូវច្បាប់មិនមានការយកយល់នោះឡើយបើតាមក្រមប្រជាពលរដ្ឋរស់នៅក្នុងសង្កាត់លេខ៤ក្រុងបសៃនុបានឲ្យដឹងថាផ្លូវសាធារណៈពីខ្សែនេះត្រូវបានអ្នកមានអំណាចធ្វើរបងនិងសំណងរំលោភយកអស់ចិត្ត២០ឆ្នាំមកហើយហើយដោយសារតែពួកគេជាអ្នកមានអំណាចមានលុយ ផងតើបានជាគ្មានការដោះស្រាយតែក្នុងចំនួនអភិបាលខេត្តថ្មីនេះពួកគាត់សង្ឃឹមថានឹងអាចជួយដោះស្រាយបើកផ្លូវឲ្យបានឆាប់ឆាប់ចំពោះករណីនេះមន្ត្រីភូមិបាលក្រុងបសៃនុបានបញ្ជាក់ថាផ្លូវមួយខ្សែនេះកន្លងមកត្រូវបានក្រុមមន្ត្រីជំនាញចុះមកធ្វើការវាស់វែងនិងបានធ្វើការកំណត់ព្រមទីតាំងផ្លូវបានច្បាស់លាស់រួចអស់ទៅហើយតាំងពីចំនួនលោកស្បងសរ៉ាត់ដែលជាអភិបាលខេត្តបសៃនុមកម្លេះពលគឺនៅតែការចុះអនុវត្តជាក់ស្ដែងបើ
អាចនឹងជួបបញ្ហាលំបាកខ្លះៗកិច្ចមិនផុតនោះទេពីព្រោះនៅលើផ្លូវមួយខ្សែនេះចំណុចខ្លះត្រូវបានគេធ្វើសាងសំណង់រឹងរំលោភយកដីនៅលើផ្លូវ ចាប់ប្រវែង 5 ទៅ 6 ម៉ែត្រទៅហើយជាក់ស្ដែងដូចជាសំណង់សាលារៀន UME ដែលបានសាងសង់រំលោភលើផ្លូវប្រវែង 7 ម៉ែត្រឯណោះចំណែកឯលោកនុបហេងប្រធានមន្ទីរសាធារណៈការនិងដឹកជញ្ជូនខេត្តបរសៃនុវិញបានថ្លែងថាចំពោះបញ្ហាផ្លូវនេះនឹងអាចដោះស្រាយចេញនាពេលឆាប់ៗនេះចំពោះខាងមន្ទីរជំនាញលោកបានរងចាំរបស់លោករងចាំតែសាងសង់ជូនប្រជាពលរដ្ឋនោះទេតែពេលនេះទុកពេលឲ្យអាជ្ញាធរដោះស្រាយតាមដំណាក់កាលជាមុនសិន